ប្រាក់ថ្ងៃសកទី13ខែមិថុនាឆ្នាំ2022សាកលវិទ្យាល័យ Camtech បានដឹកនាំនិស្សិតហាត់ការផ្នែកទីផ្សារ Digital ចុះទៅកម្មសិក្សានៅ CCTimes ក្រុមការដឹកនាំនិងការហ្វឹកហាត់ដោយអ្នកជំនាញផ្នែកផលិតកម្មនៅវិធីសាស្ត្រក្នុងការថតផលិតជាវីដេអូប្រកបដោយស្តង់ដាររូបភាពនិងគុណភាពខ្ពស់ទន្ទឹមនឹងនេះនិស្សិតហាត់ការក៏បានសិក្សាស្វែងយល់ពីបទពិសោធន៍របស់អ្នកជំនាញនិងរបៀបធ្វើការប្រកបដោយប្រសិទ្ធភាពដើម្បីជាប្រយោជន៍ដល់ក្រុមការងារទាំងមូលនៅព្រឹកថ្ងៃទី20ខែឧសភាឆ្នាំ2022សាកលវិទ្យាល័យ Camtech បានរៀបចំសិក្ខាសាលាក្រោមគោលបំណងលើកកម្ពស់ការយល់ដឹងអំពីការជ្រើសរើសមុខជំនាញឲ្យបានត្រឹមត្រូវនិងស្របតាមតម្រូវការទីផ្សារទៅដល់សិស្សានុសិស្សមកពីវិទ្យាល័យស្ម័នភូមិរួមមានទីតាំងទេពផនទីតាំងទូកោកនិងទីតាំងបាក់ទូករួមជាមួយគ្នានោះអង្គវិធីខាងលើក៏បានណែនាំទៅលើមុខជំនាញទាក់ទងនឹង STEM និងការត្រៀមខ្លួនសម្រាប់ការសិក្សាថ្នាក់ឧត្តមសិក្សាលើពីនេះទៅទៀតនិស្សិត Camtech បានបង្ហាញពីរបៀបសិក្សានិងចែករំលែកបទពិសោធន៍អំពីគម្រោងរបស់ខ្លួននិងបច្ចេកវិទ្យា Virtual Reality ហៅកាត់ VR ទៅកាន់សិស្សានុសិស្ស